បាទខាងនោះ8 1បងប្អូនខាង2 8 1ហើយបាទខាងនេះតែប្រហែល5ទេបាទស្មាតវឿនតតស៊ីមកទៀតហើយទម្លាក់មុខបាទអឺចាញ់មកហើយ យ៉ាមិនខាងនេះមិនចេះខាងនោះ9ហើយបាទអូសង្ស័យតែគេបកបានសម្រេចហើយបាទថ្ងៃមុនខាងខាងស្មាតឡុងស៊ីស៊ីស្មាតវឿនបាទមកទៀតហើយបាទញ៉ាំទម្លាក់មុខស៊ីបាទលើដាក់មុខទៀតហើយបាទស្មាតម៉ាត់រុញមកក្រោយបាទគ្នារុញទៅវិញហើយ ម៉ាត់វឿនក្បាច់មួយទម្លាក់មុខអត់ស៊ីទេបាទខាងឡុងដាក់មួយខ្ពស់ខ្ពស់សិនបាទបាទម៉ាត់វឿនរុញមកក្រោយទៀតហើយបាទបាទវឿនខ្សែកធំបងប្អូនខ្សែក3ខ្សែចូលគ្នាម៉ាត់វឿនអឺស៊ីបាទធ្ងន់ខ្សែក ខាងនោះធ្ងន់ខ្សែកពេកខ្សែកធំពេកអូដល់6 9បាទខាង6បាទខាងនោះ9បាទសាក់ម៉ាត់ដាក់មួយម៉ាត់ដកវិញទៀតហើយបាទ ឡងទប់ពោះពោះសិនទេបាទហ៊ានធ្វើអីគេបែបដែរហ៊ានទម្លាក់ក្បាច់ស្រួលងាប់ឲ្យគេវិញហ្នឹងបាទខាងនោះល្អដូចគ្នាយ៉ាងាប់ស្មាត់វឿនវិញណាអឺបើបាត់ហើយ